ូបានចេញសេចក្តីប្រកាសហាមរថយន្តធំឆ្លងកាត់ការពារផ្លូវខូចនៅក្រុងប៉ោយប៉ែតតែដូចជាគ្មានប្រសិទ្ធភាពសោះបន្ទាប់ពីឃើញរថយន្តធំឆ្លងកាត់ដដែលនិងនៅស្រុកស្វាយជ័យបានរងការប៉ះពាល់ផ្លូវ3ទៅ4ខ្សែជាក់ស្ដែងគេឃើញចំនួនទឹកភ្លៀងបានជន់លិចផ្លូវជាតិលេខ5កណ្ដាលក្រុងប៉ោយប៉ែតរយៈពេលជាង1សប្ដាហ៍មកហើយតើសាលាក្រុងប៉ោយប៉ែតបានជូនជាដំណឹងស្ដីពីការផ្អាកធ្វើចរាចរណ៍ជាបណ្ដោះអាសន្នចំពោះរថយន្តធំក្នុងកំឡុងពេលទឹកលិចផ្លូវជាតិលេខ5និងផ្លូវលំនានាក្នុងភូមិសាស្ត្រទីក្រុងប៉ោយប៉ែតលោកលឿងសុភ័ក្រអភិបាលស្រុកស្វាយជ័យបានប្រាប់ថានៅស្រុកស្វាយជ័យបានលិចផ្លូវជាតិលេខ58តែមិនដោយព្រំដែនរយៈពេល1ថ្ងៃ1យប់ហើយអាជ្ញាធរបានរំដោះទឹកពីលើមកលិចខាងក្រៅប៉ះពាល់ផ្លូវលំ3ទៅ4ខ្សែកន្លែងខ្លះប្រវែង500ទៅ600ម៉ែត្រដែលកំពុងប៉ះពាល់នៅតាមឃុំតាមបែននិងឃុំស្វាយជ័យចំនួនទឹកភ្លៀងនេះកើតមានស្ទើររាល់ឆ្នាំនៅពេលភ្លៀងធ្លាក់ខ្លាំងនិងប៉ះពាល់ផ្លូវតែលិចមិនជាង1សប្តាហ៍ទេត្រូវបានស្រុកទាំងស្រុងឲ្យទៅលិចផ្នែកខាងក្រៅវិញនេះខ្ញុំចង់ចតាពីកម្មវិធី Hostverse